បាទថ្ងៃនេះយើងចេញលេងហ្គេមថ្ងៃដំបូងហើយឡានដែលខ្ញុំទិញគឺជាឡាន free របស់ហ្គេមទេហើយឥឡូវនេះយើងមើលកលេចមើលឆ្វេងឆ្នាំសម្ភារៈដែលខ្ញុំលេងហើយជាមួយនឹងពណ៌ខ្ញុំលេងយ៉ាន់លេងអីចឹងណាលេងយ៉ាន់ហែកយ៉ាន់អីចឹងទៅឥឡូវនេះយើងកុំឲ្យខាតពេលយូរដោយសារខ្ញុំ booking ភ្ញៀវខ្ញុំអ្នករត់តាក់ស៊ីឲ្យឃើញតាក់ស៊ីនៅពីលើក្បាលឥឡូវនេះយើងជន់ទៅយកភ្ញៀវមួយកន្លែងនៅភ្ញៀវនរណានេះយើងមើលតាម map ហ្នឹងនៅទៅ បងប្អូនខ្ញុំមាន map មានអីមើលអញ្ចឹងឥឡូវយើងរត់ទៅយកភ្ញៀវអញ្ចឹងណាហើយភ្ញៀវរបស់យើងយើងទៅតាម map ហ្នឹងហើយរៀងពិបាកបើកទីដោយសារឡានខ្ញុំលេងបូមបងប្អូនលេងបូមហើយដល់ពេលអញ្ចឹងវាមើលទៅបើកលឺខោខាខោខាហើយលបឿនរបស់វាក៏ space របស់វាគឺខ្លាំងដែរហ្នឹងបងប្អូនខ្ញុំលេងអែមរបស់ខ្ញុំនេះមើលរត់លឿននេះយករត់ហួសភ្ញៀវនៅភ្ញៀវនៅពីខាងស្ដាំដៃដល់មេរបស់យើងដែលយើងត្រូវ booking របស់ខ្ញុំរត់ដាក់ app ខ្ញុំដាក់ app បងជីខែព្រោះខ្ញុំដូចអ្នករត់តាក់ស៊ីអញ្ចឹងបងប្អូនរត់តាក់ស៊ីនៅភ្នំពេញអញ្ចឹងយើងដាក់ app ដាក់អីភ្ញៀវគាត់ booking មកយើងទទួលយកអញ្ចឹងទៅឥឡូវបន្ទាប់ពីយើងនេះបន្ទាប់យើងយកភ្ញៀវយើងក៏បើកចិត្តចិត្ត app ទៅភ្ញៀវវាចេះឡើងខ្លួនវាអីហ្គេមហ្នឹងស្រួលលេងទេបងប្អូនបាទបន្ទាប់ពីភ្ញៀវឡើងប៉ុណ្ណឹងហើយយើងចាប់ផ្ដើមមើល map តាភ្ញៀវហ្នឹងគាត់ទៅណាទៅអីអញ្ចឹងឥឡូវនេះគាត់តែឃើញអាកដាលស្ពានខ្ញុំថាអូវ៉ាយើងឡើងទៅឡានខ្ញុំនឹងឡើងរួចដោយសារឡានខ្ញុំលេងបូមលេងយ៉ាន់ហ៎លេងយ៉ាន់ត្រែកបូមត្រែកបូមតម្លាក់បូមតម្លាក់អីឥឡូវវាឈុះលឺសុខោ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 វេទនាបើកចុយម៉ែបងប្អូនឥឡូវដល់ហើយម៉ែមានគេនៅឡើងឡើងចង់នេះហ៎ឡើងហើយហើយម៉ែមានតែទៅមើល map មកចុយខុស map ខុស map មានគេឥឡូវមានតាបកក្រោយនៅស្ពានអញ្ចឹងហើយអាពេលយើងឡើងនៅស្ពានបកក្រោយយើងគ្រួថ្នាក់ខ្ញុំខ្លាចតែប៉ូលីសចាប់ឯតាអីប្រកែមនេះអត់សូវមានប៉ូលីសចាប់ប៉ូលីសបើកដៃយើងសេរីលេងឡានលេងអីខ្លះយើងទៅលួចឡានលួចអីគេទេតទៅពេលអញ្ចឹងហើយយើងក៏បានកាច់ស្ដាមមើលតាម map សាថ្មីនេះហើយខ្ញុំចូលទៅបាវេទនានិយាយទៅដោយសារយើងអ្នកលេងឡានយើងលេងហើយយើងលេងវាទៀបពេក ទៅពេលទៀបពេកអញ្ចឹងវាពិបាកហើយកន្លែងនេះនៅមុខនេះបងប្អូននៅមុខនេះគេតែ World Cup ចប់អាមុនហ្នឹងគេនៅ World Cup គេនៅ Messi ទាន់មួយ Ronaldo ឲ្យខ្ញុំច្រឡំបើកបុកលៀនហ្នឹងគេឥឡូវឥឡូវគេពង World Cup ទៀតថាបើមានលុយខ្ញុំទៅទិញសំបុត្រមើលអាហ្នឹងមានត្រូវការទិញសំបុត្រចូលមើលហើយយើងអត់លុយអញ្ចឹងយើងអត់មានអីមើលទេបន្ទាប់ពីយើងហួស World Cup ហ្នឹងហើយយើងបើកទៅដើម្បីដាក់ភ្ញៀវយើងភ្ញៀវយើងរៀងតាំងចិត្តតិចដែរដោយសារគាត់អឺដែរជិះឡានលេងឡាននេះខ្ញុំលេងហើយពិបាកបើកតិច ហើយបងប្អូនកុំភ្លេចចូល Subscribe Channel ថ្មីរបស់ខ្ញុំមួយផង Vanda អឺ Vanda Vanda ហ្នឹងបងប្អូនអាចចុចទៅ Subscribe ដើម្បីទស្សនាវីដេអូលេងហ្គេមថ្មីថ្មីរបស់ខ្ញុំពី Cup Street លេងឡានលេងអីចឹងណាបងប្អូនបាទអូនអូនជួយទៅ Subscribe ម្នាក់មួយហើយចុចរូបរូប Subscribe ហ្នឹងដើម្បីមើលវីដេអូថ្មីហើយយើងនិយាយតទៀតនេះផ្លូវដែលយើងលេងរម៉ាយនេះ ផ្លូវផ្លូវស្អាតមែនតើហ្មងឲ្យផ្ទះអីវ៉ាន់នោះហើយនោះអាកន្លែងដែលយើងចេះមើល map ហ៎ដោយសារយើងមើល map នេះខ្ញុំប្រាំងទៅភ្ញៀវគាត់ឈឺក្បាលគាត់ឲ្យ feedback ថាអូវ៉ាន់មុខគាត់ជប់ជិះមួយយើងអញ្ចឹងណាដោយសារហ្នឹងយើងយើងបើកយើងមើលដែរហើយឡានខ្ញុំពិបាកបើកដោយសារខ្ញុំបុកកាងខ្ទេចកាងហើយឡើយខ្ញុំមើលកាងហើយនោះឡានអាគេមកមួយទៀតឡានគ្នាគេក្នុងគ្នាខ្ញុំមួយទៀតឡានពណ៌ក្រហមហ្នឹងអើយគាត់ស៊ូគាត់រត់តាក់ស៊ីដែរឡានហ្នឹងរត់តាក់ស៊ីដែរឡានខ្ញុំវាខូចកាងមុខខ្ទេចទីហើយហ្នឹង មើលកាងមុខមើលម៉ែមានអីគេតអោនមើលខ្ទេចអាលីងបាក់កាងបាក់អីខ្ទេចមកឥឡូវអត់មានអីទៅច្រើនទេអូចង់យកឡានទៅទៅជាងឥឡូវពងកាច់កាច់ឲ្យពិបាកឡើងសម្រាប់ខឿនបន្តិចកម្ពស់តាមមួយទឹកក៏ឡើងមិនរួចដែរបងប្អូនឃើញអត់រួចហ្មងតយើងបុកមកទៅហឹងទៅឥឡូវនេះយើងអូថយឡានមកវិញបងប្អូនថយឡានមកវិញយើងទៅមុខបន្ថែមយើងទៅមុខមើលតថាយកភ្ញៀវមកមួយទៀតនេះភ្ញៀវភ្ញៀវគាត់ booking ហ៎ យើងមួយទៀតគាត់ទៅចាំ booking មានគេគាត់យើងជើងទៅនឹងដែរយើងចាំយកភ្ញៀវនឹងយកទៅដឹកយកភ្ញៀវមួយទៀតទៅហើយឥឡូវយើងរត់ទៅទៀតហើយអានេះភ្ញៀវនេះយើងមើលទៅតាម map ហ្នឹងបងប្អូនមើលតាម map ហើយគាត់រត់រត់ទៅមើលទេសភាពដុំនេះគឺអែមខ្លាំងមែនទែនគឺគួរតែឲ្យចាប់អារម្មណ៍ในហ្គេមសប្បាយលេងបងប្អូនកុំភ្លេច Subscribe Channel YouTube របស់ខ្ញុំមួយ Panda Gaming ឥឡូវហ្នឹងដូរជីបបាទខ្ញុំដូរជីបមកខ្លាយជាអ្នក live game ឬក៏លេង game បង្ហោះនៅក្នុង YouTube វិញភាសា Facebook ខ្ញុំវារកលុយអត់សូវបានទេអញ្ចឹងមានតែ YouTube ទេអញ្ចឹង YouTube នេះក៏ YouTube ខ្ចីរបស់ខ្ញុំដែរក៏ថ្មីរបស់ខ្ញុំដែរសង្ឃឹមថាអ្នកទាំងអស់គ្នា Subscribe ម្នាក់មួយឥឡូវដឹកភ្ញៀវមកដល់ផ្ទះភ្ញៀវហើយម៉ែភ្ញៀវនេះម៉ែភ្ញៀវមើលសុទ្ធតឡាននេះក៏ឃើញឡានខ្ញុំឲ្យចង់ឡើងខឿនបន្លំបន្លំទុកឡាននៅនឹងដែរមានគេប៉ុន្តែសំខាន់ឡានខ្ញុំមកកទួលប៉ុណ្ណឹងក៏ឡើងមិនរួចទេបងប្អូននេះ ឡើងមិនឡើងអត់រួចឡើងឆំឡើងនៅជន់ជន់ក្រៅយកជន់យកក៏នៅមិនកើតផ្លូវថយក្រោយឡើងពេញតិចខ្ញុំថាចង់យកប្រឈៀងប្រឈៀងយកប្រឈៀងក៏លោកវាឡើងរួចឥឡូវខ្ញុំថយអស់ហើយខ្ញុំចាប់ផ្ដើមមកមុខវិញតិចម្ដងតិចម្ដងតិចម្ដងដើម្បីយកប្រឈៀងតែមានណានៅតែឡើងមិនរួចនិយាយទៅឡើងហ្នឹងបាបើកមកដោយសារខ្ញុំធ្វើទៀបពេញខ្ញុំធ្វើទៀបវាទៀបពេកខ្ញុំធ្វើមិនក៏នៅមិនរួចខំវៃថយក្រោយថយមុខថយក្រោយនៅឡើងអត់រួចមើល season ក្រោយឬក៏វគ្គក្រោយវីដេអូក្រោយខ្ញុំនឹងទៅលេងឡានឡើងវិញលេងឡានឡើងវិញហើយពលឹកបូមវាឡើងវិញឲ្យវាឡើងរួចសូម្បីខ្ញុំធ្វើប្រឆិតចេះក៏វាមិនឡើងរួចដែរអត់មានឡើងអត់រួចមានគេខឹងពេកចុះពីឡានបដ ாய் ចុះពីឡានមើលឡានឆ្ងល់ឡើងមិនរួចឲ្យមើលមើលឡាប៉ែមួយនេះខ្ញុំថាមុនបងក៏ចង់លួចឡានគេដែរតាតែកែនោះលួចអត់បានអាសាឡានគេគេចាក់អីនេះរបស់គេចូលទៅចុចសញ្ញាលួចអត់មានទេឥឡូវភ្ញៀវខលមក booking ទៀតខ្ញុំជិលលើកខ្ញុំជិលរត់ដោយសារឡានរត់មិនកើតដល់នឹងរត់ទៅអីចាំវគ្គក្រោយហើយបងប្អូនកុំភ្លេច Subscribe Channel YouTube ខ្ញុំម្នាក់មួយផងដើម្បីទស្សនាវីដេអូថ្មីបន្តទៀតសូមអរគុណ។